មុននឹងយើងចូលកន្លែងតាមរូបភាពនៅលើអេក្រង់នេះយើងត្រូវចុច open នេះហើយយើងចុចយករូបមកឡើងបន្ទាប់មកយើងចុចកន្លែងកាត់នេះយើងចុចនេះចុចកន្លែងយើងធ្វើវីដេអូបន្តិចមកចង់កាត់បណ្ណាក៏បានបាទតែយើងចង់ដាក់រូបអស់ទៅមកយើងចុចនេះចុចឲ្យនេះទីខាងលើអ៊ីស្រាអ៊ីលចុចរូបស្មានីចុចមកអានណាមួយណាយើងស្មានយើងចុចឲ្យខ្លះហើយបន្តមកយើងចុចក្រុមនេះវានឹងឃើញរូបប៉ុណ្ណេះ